លិច បាទ បលាំងសែនជ័យ បាទ បលាំងសែនជ័យ។ ឥឡូវនេះ ខាងកែយុវជនបានកំពុងតែ បាទ ផ្ដាច់មកហើយ ចូលទីកង ចូលកង1200ម៉ែត្រ បាទ កង1200ម៉ែត្រ ឃើញថាខាងកែយុវជនបានផ្ដាច់ហើយ ផ្ដាច់លើបលាំងសែនជ័យ បារមីលោកតាក្រហមកហើយ បាទ។ ចឹងមកព្រឹកនេះ ចាំតែយុវជនឈ្នះពីរជើងហើយ បើឈ្នះជើងនេះទៀត បាទ ចាញ់ទៀតហើយ ចាញ់ពីរជើងហើយ បាទ សូមបងសំសុក បងសំសុក បងសំសុក សូមជួយសម្រួលបងសំសុក អឺចាញ់ហើយ ផលិតទុកទៀត។ ឥឡូវនេះឃើញថាគូទី6 ខ្សែទឹកក្រៅឈ្មោះថាឆន្ទៈយុវជន បានឈ្នះនៅជើងទី2 បាទ ព្រះនរាយជួយបន្ថែមល្បឿន បាទ ខ្សែទឹកក្រៅសុវណ្ណកុងគាកំពុងតែបន្ថែមល្បឿននេះហើយ បាទ ព្រះនរាយ បាទ ជាមួយនឹងសុវណ្ណកុងគា ព្រះនរាយខ្សែទឹកក្នុង សុវណ្ណកុងគាខ្សែទឹកក្រៅ បាទ សូមសុវណ្ណកុងគាបែកផ្ដាច់ទៅទឹកជើងទី1មក បាទ ព្រះនរាយ បាទ ព្រះនរាយ លើសុវណ្ណកុងគាបានកំពុងតែផ្ដាច់បាន បាទ ចម្ងាយមួយទូហើយ បាទ ឥឡូវនេះឃើញថានៅជើងទី2 បាទ គូទី2 ខ្សែទឹកក្នុង បាទ បងចាញ់បងទៅលើខ្សែទឹកក្រៅសុវណ្ណកុងគា ចិត្តមកដល់ បាទ ដល់តនគូទី3ហើយ បាទ ឥឡូវនេះ បាទ គូទី3 ខ្សែទឹកក្នុងទួលស្វាយសែនជ័យ បារមីក្រហមកទទួលជ័យជំនះនៅជើងទី2 បាទ ឥឡូវ បាទ បាយហើយ នៅប្រម៉ៅអេ នៅប្រម៉ៅ បាទ ឥឡូវនេះគូទី4 គូទី4 ខ្សែទឹកក្នុងមានឈ្មោះថាអនិមិត្តសែនជ័យ បារមីក្តីដេង បាទ ទាំងស្រាលេខ8 ចំណុះ13នាក់ មកពីស្រុកកំពង់ស្វាយ ជួបជាមួយនឹងខ្សែទឹកក្រៅមានឈ្មោះថាសវណ្ណានមានជ័យ បារមីស្រីស្រស់ ទាំងស្រាលេខ7 បាទ ជំនួស15នាក់ មកពីស្រុកសំណាំ បាទ ឥឡូវនេះឃើញថាសវណ្ណាមានជ័យ បារមីស្រីស្រស់ បាទ កំពុងតែយកជ័យជំនះហើយ បាទ បានផ្ដាច់គូប្រកួត មិនបានមិនត្រឹមគូប្រកួតទី1ទេ ខ្លួនឯងទេមកផ្ដាច់គូប្រកួតមកទៀត មិនធម្មតាមែន បាទ សវណ្ណាលឿនណាសវណ្ណា។